ចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងលើកយកវិធីធ្វើម៉ាស់បិទមុខដែលអាចជួយបំបត្តិស្នាមជ្រីជ្រួញជុំមុខនិងធ្វើឲ្យស្បែកស្រស់ថ្លាឡើងវិញម៉ាស់បិទមុខនេះគឺជាប្រភពអង់ទីអុកស៊ីដង់ដ៏មានឥទ្ធិពលដែលអាចជួយបន្ថយល្បឿននៃភាពចាស់និងធ្វើឲ្យមុខសភ្លឺថ្លាជាងមុនក្នុងរយៈពេលខ្លីរូបមន្តនេះប្រាក់បានទាំងបុរសនិងនារីតោះតើមើលថាតើគ្រឿងផ្សំអ្វីខ្លះដែលយើងត្រូវការគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺចែលប្រទាលកន្ទុយក្រពើយើងត្រូវកាត់វាជាបំណែកនិងជាយកចែលប្រទាលកន្ទុយក្រពើហើយយើងត្រូវការចែលប្រទាលកន្ទុយក្រពើប្រហែល1ស្លាបព្រាបាយចែលប្រទាលកន្ទុយក្រពើជួយប្រឆាំងនឹងភាពចាស់នៃស្បែកកាត់បន្ថយការឆ្លងមុននិងផ្ដល់សំណើមដល់ស្បែកបន្ទាប់មកទៀតយើងត្រូវការម្សៅតែខ្មៅឬម្សៅតែបៃតង1ស្លាបព្រាបាយតែខ្មៅឬតែបៃតងមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយការពារមិនឲ្យមានស្នាមជ្រីជ្រួញជួយបង្កើតកោសិកាថ្មីឡើងវិញនិងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសភ្លឺថ្លាបន្ទាប់មកទៀតយើងត្រូវការយ៉ាអ៊ូរសជាតិសាប1ស្លាបព្រាបាយម៉ាស់យ៉ាអ៊ូនេះនឹងផ្ដល់ឲ្យបងប្អូននូវស្បែកដែលភ្លឺថ្លានិងក្មេងជាងវ័យចុងក្រោយបងប្អូនត្រូវការទឹកឃ្មុំ1ស្លាបព្រាបាយទឹកឃ្មុំមានលក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរីដែលជួយប្រយុទ្ធប្រឆាំងនឹងមុនក៏ច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អម៉ាស់លាបមុខរបស់យើងគឺបានរួចរាល់ហើយលាបម៉ាស់នេះនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកក្តៅអ៊ុនៗលាបឡេឬក្រាមផ្ដោះសំណើមដែលបងប្អូនប្រើជាប្រចាំប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់បងប្អូននឹងឃើញភាពខុសប្លែកគ្នាបន្ទាប់ពីប្រើប្រាស់បានក្នុងរយៈពេលខ្លីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍កុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលា